វេទសូសម្លេងយុវជនសូមជួនព័ត៌មានថ្ងៃត្រង់ទី23ខែឧសភាឆ្នាំ2022សម្ដេចឯកឧត្តមសានលើកឡើងពីមូលហេតុដែលចូលចិត្តនិ ਗੇ យ៍វិពីកសន្តិភាពគណៈប្រតិភូជាន់គួកម្ពុជាចូលរួមសន្និបាតប្រចាំឆ្នាំលើកទី78 របស់គណៈកម្មការសេដ្ឋកិច្ចនិងសង្គមគិច្ចសម្រាប់អាស៊ីនិងប៉ាស៊ីហ្វិកនៃអង្គការសហប្រជាជាតិ។ណែនាំពីក្រសួងសុខាភិបាលបញ្យលពីស្ថានភាពនៃជំងឺអុតស្វានៅលើសកលលោកគណៈជំងឺនេះមិនទាន់កើតមាននៅកម្ពុជានៅឡើយទេ។ប្រតិភពរបស់អាមេរិកធ្វើដំណើរទៅដល់ជប៉ុនហើយសម្រាប់ដំណើរទស្សនកិច្ចជើងទី2នៅអាស៊ី។អ៊ុយក្រែនច្រានចោលប័ណ្ណជំបាញ់គណៈរុស្ស៊ីបង្កើនការវិលមុខក្នុងនណ្ដបណ្ដាណាស់។ คล้ายពីទីក្រុង Davos ប្រទេសស្វីសក្នុងពេលជួបជាមួយបរតខ្មែរនៅទ្វីបអឺរ៉ុបជាង2000នាក់នឹងមានអ្នកមើលតាមបណ្ដាញសង្គមរាប់ពាន់នាក់ទៀតនៅយប់ថ្ងៃទី21ឧសភាឆ្នាំ2022ប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចឌិជុនសានបានលើកពីមូលហេតុដែលនាំឲ្យសម្តេចរំលឹកម្ដងហើយម្ដងទៀតពីសន្តិភាពនឹងការបដិញ្ញាការពារសន្តិភាពនៅកម្ពុជាថាដំណ ላይ នៃពាក្យមួយឃ្លានេះ មានតម្លៃក្រដិន10ទៅលើកាតាចំនួន6ដែលធ្វើឲ្យកម្ពុជាមានការអភិវឌ្ឍដូចបច្ចុប្បន្នសํานិទ្ធិនយោបានបញ្ជាក់ថាពាក្យសន្តិភាពមានតម្លៃលើកាតា6ដូចជាអវត្ដមាននៃសង្គ្រាមពីមនុស្សស្លាប់ឬពិការដោយសារសង្គ្រាមគ្មានក្មេងកំប្រែនិងស្ត្រីមិនមាយដែលសារសង្គ្រាមគ្មានការភាសឹកនៅក្នុងប្រទេសគ្មានការបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធនិងការងើបឡើងវិញនៃលទ្ធិប្រជាធិបតេយ្យបូករួមនឹងសមមនុស្ស សំណេរនេះចូលបានលើកជាសំណួរថាបើសិនជាសង្គ្រាមបន្តដល់ពេលបច្ចុប្បន្នដែលមានរយៈពេល24ឆ្នាំតើមានមនុស្សស្លាប់និងពិការហេតុរាជនាសម្បាន់និងការឈឺចាប់ដល់មនុស្សប៉ុន្មានអ្នកបន្តទៀតសំណេចថាអវត្តមាននៃសង្គ្រាមបានបង្កើតឲ្យយើងរៀបចំដំណើរប្រជាតបត័យនៃការគ្រប់សិមនុស្សក្រកកំភ្លើងអាចស្គាល់សិមនុស្សទេតែបាញ់គឺបាញ់ហើយគេអាចស្គាល់ថាអានឹងជាសិមនុស្សអីទេសំណេចបញ្ជាក់ថាវត្តមាននៃសន្តិភាពជំនួសឲ្យសង្គ្រាមនេះ វាបានផ្ដល់ឱកាសឲ្យយើងអភិវឌ្ឍសេដ្ឋកិច្ចសង្គមកាត់បន្ថយភាពក្រីក្រយើងពីនិតមើលក្រៅរបបពលពលប្រជាជនយើងមានត្រឹមតែជុំវិញ5លានអ្នកប៉ុណ្ណឹងឥឡូវ17លានកើតច្រើននោះច្រើនតែខ្ញុំអត់បន្ទន់អ្នកណាទេព្រោះខ្ញុំแนะណំអាចសូមរំលឹកថា ប្រារព្ធជានិចចកម្ពុជាបានកំណត់យកថ្ងៃទី29ខែធ្នូឆ្នាំ1998ជាការបញ្ចប់សង្គ្រាមស៊ីវិលទាំងស្រុងដែលមានការបង្ h ោឈាមនិងទទួលបានសន្តិភាពពេញលេញតាមរយៈនយោបាយឆ្នះឆ្នះរបស់សំណៃដឹកជញ្ជូនសាអនយោបាយរដ្ឋមន្ត្រីកម្ពុជាដែលជាគោលនយោបាយដ៏ធំមួយក្នុងការដឹកនាំប្រទេសកម្ពុជាបន្ទាប់ពីឆ្លងកាត់នូវដំណាក់កាលសង្គ្រាម ដំណាក់កាលនៃរបបប្រល័យពូជសាសន៍ប៉ុលពតដំណាក់កាលសង្គ្រាមផងចោចចាផងរត់ដល់ការលិចលង់នៃវັດធមានរបស់នយោបាយឆ្នេះឆ្នះនយោបាយឆ្នេះឆ្នះបានធ្វើឲ្យប្រទេសកម្ពុជាមានសុកសន្តិភាពការរួមរស់ជាតិឡើងវិញបន្ទាប់ពីប្រទេសនេះត្រូវបានបែកបាក់អស់ជាង500ឆ្នាំក្នុងប្រវត្តិសាស្ត្រអ៊ីក្រាមទេស្ររមន្ត្រីលីធុចប្រធានគណៈកម្មាធិការជាតិអេសកាបដំណាងសំនិចដូចហ៊ុនស័ក្តិនាយរដ្ឋមន្ត្រីកម្ពុជា នៅថ្ងៃទី22ខែឧសភាឆ្នាំ2022បានដឹកនាំគណៈប្រតិភូរីរដ្ឋអភិបាលកម្ពុជាចូលរួមដោយផ្ទាល់នៅក្នុងសន្និបាតប្រចាំឆ្នាំលើកទី78របស់គណៈកម្មការសេដ្ឋកិច្ចនិងសង្គមវិកសម្រាប់អាស៊ីនិងប៉ាស៊ីហ្វិកនៃអង្គការសហប្រជាជាតិក្រោមមូលបត់របៀបវារៈរួមដើម្បីជំរុញកិច្ចពិភាក្សាប្រកបដោយជារធៀបនៅក្នុងតំបន់អាស៊ីនិងប៉ាស៊ីហ្វិកដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី23ដល់ថ្ងៃទី27ខែឧសភាឆ្នាំ2022 អេដាមតេសរ៉ម न्त्री លីថុចនឹងធ្វើសេចក្តីថ្លែងការណ៍ចម្បោះអង្គសន្និបាតនៅរសៀលថ្ងៃទី23ឧសភាឆ្នាំ2022អំពីឆន្ទៈរបស់រដ្ឋាភិបាលកម្ពុជាក្នុងការចូលរួមកិច្ចសហប្រតិបត្តិការអន្តរជាតិក្រ рам ក្របខណ្ឌពហុភាគីនយោបាយដើម្បីស្ដារឡើងវិញនៅស្ថានភាពសង្គមសេដ្ឋកិច្ចនិងលើកកម្ពស់វិបុលភាពសម្រាប់ទាំងអស់គ្នានៅថ្ងៃទី24ខែឧសភាឆ្នាំ2022តេសរ៉ម न्त्री លីថុចនឹងជួបប្រជុំគ្វីភីកីជាមួយលោកចមទៀវអាមេដាសាលស៊ីស Alice Chabana អគ្គលេខាធិការរងអង្គការសហប្រជាជាតិនឹងជាប្រធាន UNESCO ដើម្បីពង្រឹងនិងពង្រឹងកិច្ចសហប្រតិបត្តិការជាពិសេសទៅលើវិស័យមេនដែលជាគោលដៅទី18នៃក្របខ័ណ្ឌកោដាបិវត្តប្រកបដោយចារភិបកម្ពុជាឆ្នាំ2016-2030អាដាមទេសុរតម न्त्री ក៏បានដឹកនាំកិច្ចប្រជុំកម្រិតខ្ពស់ស្ដីពីការធានាឲ្យបានភាពធន់ក្នុងខ្សែច្រវាក់ផ្គត់ផ្គង់នឹងការតបជួញ នៅថ្ងៃទី25ខែឧសភាឆ្នាំ2022អេដាមតេសរ៉មមន្ត្រីនឹងធ្វើសេចក្តីថ្លែងការណ៍នៅក្នុងកិច្ចប្រជុំបណ្ដាប្រទេសដែលមានការវិវត្តតិចតួចក្នុងតំបន់អាស៊ីនិងប៉ាស៊ីហ្វិកអំពីវិធានការជំរុញសេដ្ឋកិច្ចកម្ពុជាបន្ទាប់ពីរងផលប៉ះពាល់ពីវិបត្តិនៃជំងឺ Covid-19 នៅព្រឹកថ្ងៃទី23ខឧសភាឆ្នាំ2022លោកជំទាវអវ៉ាន់ឌិនរលីកាទីការនិងជាអ្នកណនពីក្រសួងសុខាភិបាលបានរៀបចំដាក់បដិបត្តិមួយពន្យល់ពីស្ថានភាពនៃជំងឺអុតស្វាដែលបានកើតឡើងនៅលើស្កលលោកផ្ដាមចេញពីប្រទេសអង់គ្លេសលោកជំទាវបញ្ជាក់ថារងមកដល់ពេលនេះមិនទាន់មានករណីសង្ស័យឬករណីវិជ្ជមានជំងឺអុតស្វានេះនៅកម្ពុជាណឡើយទេ ទោះជាយ៉ាងណាលោកជំទាវវិជ្ជបណ្ឌិតបានអំពីនីលដល់ប្រជាប្រដ្ឋដែលរស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវមានការប្រងប្រយ័ត្នខ្ពស់ជាប់ចំណេញដោយបុគ្គលគ្រូសានៅសាកគមត្រូវបន្តអនុវត្តវិធានការបង្ការជំងឺផ្ទាល់ខ្លួនជាមួយគ្នានេះក្រុមមន្តី8នៃមណ្ឌលសុខភាពត្រូវតាមដាននិងរៀបការករណីសង្ស័យណាមួយដែលកើតមានឡើងដើម្បីបន្តការស៊ើបអង្កេតការពង្រឹងប្រព័ន្ធតាមដានជំងឺនៅតាមមន្តី8នេះនីតិបច្ចុប្បន្នមានស្រៈសំខាន់ណាស់ ជាមួយគ្នានេះលោកចំទៀវបានជំរុញឲ្យយកចិត្តទុកដាក់ពីនិតមើលឲ្យបានម៉ាត់ច្បាស់នៅដំណើរចូលមកកម្ពុជាដែលមានកុងទូលរមន់នៅលើខ្លួនអមដោយមានក្រុនក្ដៅនិងមានប្រវត្តិធ្វើដំណើរមកពីបណ្ដាប្រទេសបែកខាងអាហ្វ្រិកប្រមាណជា10ប្រទេសដែលមានការកើតឡើងនៅជំងឺអត់ស្វាបែបជាអងដេមីឲ្យត្រូវឫកាទៅអាញ្ញាធិសុខាភិបាលភ្លាមភ្លាមឬទៅលេខ115 ប្រធានាធិបតីអាមេរិកលោក Joe Biden បានធ្វើដំណើរទៅដល់ប្រទេសជប៉ុនហើយកាលពីថ្ងៃទីសម្រាប់ការបំពេញទស្សនកិច្ចជើងទី2ដើម្បីពង្រឹងសន្តិភាពអាមេរិកនៅក្នុងតំបន់អាស៊ីបន្ទាប់ពីបានជប់ដំណើរទស្សនកិច្ចជើងទី1នៅក្រែកកង់តបូងនេះបាទតាមការចិញ្ចាចដោយទីភ្នាក់ងារសារព័ត៌មាន AFP លោក Biden ដែលកំពុងបំពេញទស្សនកិច្ចក្នុងតំបន់អាស៊ីជិះលើកដំមុំបំផុតក្នុងនាមជាប្រធានាធិបតីអាមេរិកបានធ្វើដំណើរដល់មូលដ្ឋានតបអាកាសយូកូតាស្ថិតនៅជិតក្រុងតូក្យូហើយបតាមការក្រុងតុងលោកនឹងទៅជួបពិភាក្សាការងារជាមួយនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida នៅថ្ងៃច័ន្ទដើមសប្តាហ៍នេះ បន្ទាយមពីលើនេះលោក Joe Biden ក៏ត្រូវបានគេរំពឹងដែរថានឹងប្រកាសពីកំណត់ប្តូយផ្ដាងសេដ្ឋកិច្ចឥណ្ឌូ-ប៉ាស៊ីហ្វិកនៅមុនលោកត្រូវចូលរួងកិច្ចប្រជុំកម្ពុជានៅក្រមប្រទេសខ្វាត់នៅថ្ងៃអាគីសប្ដាហ៍ក្រោយជាមួយមេដឹកនាំជប៉ុនឥណ្ឌានិងអូស្ត្រាលី អ៊ុយក្រែនបានចរចាដោះប័ណ្ណឬការផ្ដាល់សម្បត្តិណាមួយដល់ទីក្រុងមូស្គូគណៈទីអ៊ីនរុស្ស៊ីកំពុងបង្កើនការវាយលុកនៅក្នុងតំបន់ដុនបាសស្ថិតនៅភាគខាងកើតនៃប្រទេសនិងបញ្ជប់ការគ្រប់គ្រងអូស្ម ਾਨ ដော်ហ្វង់ឡង់ក្រៅបដិស័តបងថ្លៃទឹកអូស្ម ਾਨ ជាប្រារម្យនេះបាទតាមការចេងផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រ នៅក្នុងសនត្រកថាមួយកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍ប្រធាននាយកប្រតិបត្តិក្រៅលោក Volodymyr Zelensky បានទទួលស្គាល់ថាស្ថានភាពនៅតំបន់ Donbas គឺពិតជាលំបាកជាទីបំផុតដោយទីរុស្ស៊ីកំពុងធ្វើប្រហារលើទីតាំងជាច្រើនកន្លែងនៅក្នុងទីក្រុង Slovin និងទីក្រុង Sivij Rodonyet ប៉ុន្តែបើតាមលោក Zelensky ទីក្រុងអ៊ុយក្រែនក៏កំពុងធ្វើទប់ទល់នឹងការវាយប្រហារពីសំណាក់ទីរុស្ស៊ីផងដែរដែលលោកទីប្រឹក្សារបស់លោក Zelensky គឺលោក Mykhailo ពោធូលីយ៉ាបានអះអាងនៅក្នុងកិច្ចសម្ភាសន៍ជាមួយទីភ្នាក់ងារសារព័ត៌មានរយទសថាអ៊ុយក្រែននឹងមិនទទួលយកប័ណ្ណជប់បាញ់ឬកិច្ចព្រមព្រៀងណាមួយជាមួយរុស្ស៊ីដែលមានជាប់ពាក់ព័ន្ធនឹងការបោះបង់ចោលឬធ្វើសម្បត្តិនដឹកដីនោះទេ។កូបានបញ្ជាក់ថារុស្ស៊ីបានប្រកាសជាជំហរដឹងស្រងហើយលើរោងចក្រដែកថែប Azovstal ក្នុងទីក្រុង Mariupol បន្ទាប់ពីក្រុមចងក្រៅនៃអ្នកប្រយុទ្ធរបស់អ៊ុយក្រែនបានទម្លាក់អាវុធចោះចាញ់។ រាជរងការពិជរិសីបានដឹងថាទីក្រុងមរយូពូលហើយនឹងរោងចក្រដាច់ថែបអអាសូស្តាល់ត្រូវបានរំដោះបានទាំងស្រុងបន្ទាប់ពីក្រុមអ្នកប្រយុទ្ធអ៊ុក្រានចំនួន531នាក់ចុងក្រោយបានទម្លាក់អាវុធចោះចាញ់កាលពីថ្ងៃសុក្រសប្តាហ៍នេះបើតាមលោក Zelensky ក្រុមអ្នកប្រយុទ្ធចុងក្រោយទទួលបានការអនុញ្ញាតពីរុស្ស៊ីក្នុងការចាក់ចេញពីរោងចក្រអអាសូស្តាល់ព័ត៌មានថ្ងៃត្រង់ពីវិទ្យុសំឡេងយុវជន FM 97 MHz ដែលបានជំរាបជូននៅពេលនេះចាប់តាមនេះ